ไสกระบายมหาไสกระบายมหังสาสง Dong not lying, pinning, crop by sat. Car by brought on pim hung sa so chis for me. How you ruh nerve saying, pivong, crop by tang pram roy. Mok ruh nerve knong pray chimui botra. Tai chenda sign quite qual pun pet cry. But a proclad crop by chip ba, mok some lap bum bung. Loo ban bontek got rap tie. ទូភីលុះបានមកដល់យល់មេត្តាស្រេចក៏ស្រដីថាអោអ្នកមេអ្នកមានកូនហើយឥឡូវនេះហើយកូនធ្វើតាមបណ្ដាំស៊ីស្មៅអស់7វិលទឹក7បឹងសញ្ចឹងនឹងបានជួបបិតាថ្លៃហើយមែនទេព្រះមេត្តាអូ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 ហើយណាបុតមេត្តាយាយ ប៉ុន្តែឥឡូវនេះណាបុតមិនតន់ទៅបានឡើយណាអ្នកថ្លៃបុតត្រូវសាងសិលវិជានិងស្នែងជ័យក្រសាំងដើមព្រៃកន្ទួតឈើជាក់នឹងវត្តឲ្យត្រូវគ្រប់ផ្លែកុំឲ្យជ្រុះដល់ដីណាបុតសំឡាញ់មេដាដងនោះក្របីទូភីលុះបានលឺពាក្យអ្នកមេរៃរ៉ាប់ប្រាប់ដូច្នោះមិនបង្អង់ការក៏ប្រាប់ទៅមេដាថាអោបបុតអ្នកមេ កូននឹងធ្វើតាមបណ្ដាំមិនឲ្យល្អៀងឡើយខ្ញុំព្រះករុណាសូមបួងសួងបើសិនជាខ្ញុំនេះមានទេវតាតាមថែរក្សាពុតមែនសូមអំណាចរឹតតែជាងរាំងចាំងចែងលើអាវុធកងធំនឹងវងស្នែងមុតស្រួចរួចរែងវត្តឲ្យចំគ្រប់ផ្លែផងចុះ